មើលអូមកហើយចង់20ទេបាទដូចបងប្អូនមើលឃើញចឹងបងប្អូនហើយបាទត្រីទីឡាប់យ៉ាច្រើនណាស់បាទមកកន្លែងនេះគឺថាឲ្យតែមានបច្ចេកទេសយកបងប្អូនបាទយកប្រមាណ100តោនក៏បានណាត្រីឡាប់យ៉ាច្រើនណាស់ប៉ុន្តែស៊ីសងលើបច្ចេកទេសខ្លួនឯងដែរបងប្អូនណាបាទនេះគឺជាទីតាំងថ្មីមួយសម្រាប់កន្លែងដែលបងប្អូនចូលចិត្តស្ទូចកំសាន្តបែបធម្មជាតិបងប្អូនបាទទីតាំងនេះអត់គិតលុយទេបាទបងប្អូនស្ទូចបានប៉ុន្មានស្ទូចទៅបាទត្រីខ្ញុំស្ទូចបានប៉ុន្តែតម្រាំស្ទូចបានប៉ុណ្នេះនឹងគឺវត្តឡើងចុកក្លៀកតែម្ដងស៊ីមហាស៊ីហើយបងប្អូនបាទប៉ុន្តែវត្តបានលើបច្ចេកទេសខ្លួនឯងដូចខ្ញុំប្រាប់ចឹងបងប្អូនណាបាទនេះគឺជាទីតាំងស្ទូចត្រីនៅខាងបឹងសំរោងបងប្អូនតោះឥឡូវបើសិនជាបងប្អូនចូលចិត្តស្ទូចត្រីបែបហ្នឹងធ្វើដំណើរទៅជាមួយខ្ញុំទាំងអស់គ្នាបាទជាដំបូងគឺយើងចេញទៅតាមផ្លូវហាណូយសិនបងប្អូនបាទនេះផ្លូវហាណូយយើងដំបងទៅទំនប់កប់ស្រូវបាទមកដល់ stop ទំនប់ខាប់ស្រូវគឺយើងបត់មកខាងស្ដាំបងប្អូនបាទអញ្ចឹងនៅពេលដែលបងប្អូនបត់ស្ដាំតែបន្តិចបាទយើងឡើងទៅហួសកន្លែងលូទឹកស្អុយហ្នឹងតិចទៅនឹងមានផ្លូវបត់ឆ្វេងមួយបងប្អូនបាទគឺយើងតម្ងទៅឡុងឈិនបាទយើងបត់ឆ្វេងចូលតាមហ្នឹងទៅឬមួយក៏ទៅកន្លែងស្ពានបាក់ចាស់ហ្នឹងបងប្អូនបាទអញ្ចឹងបងប្អូនអាចជិះតាមហ្នឹងគឺត្រង់រហូតបាទរហូតទៅមកដល់កន្លែងផ្លូវថ្មីគឺផ្លូវគេដាក់ផ្លូវបឹងសំរោងបងប្អូនបាទកន្លែងនេះបាទចឹងបងប្អូនទៅត្រង់ទៀតបាទមកដល់ផ្លូវ34ទៅត្រង់ទៀតនៅកន្លែងដែលមានគេដាក់ផ្លាកអឺភូមិបឹងសំរោងនេះបងប្អូនបាទចឹងបងប្អូនទៅត្រង់បន្តិចមើលខាងស្ដាំដៃគឺឃើញមានអឺលបងពណ៌ខៀវបាទអញ្ចឹងយើងផុតលបងពណ៌ខៀវបន្តិចគឺមានលបងថ្មមួយបាទនៅខាងចុងផ្លូវហ្នឹងអញ្ចឹងជិះផុតចុងលបងបន្តិចបងប្អូនបាត់ស្ដាំមកបាទគឺយើងមានផ្លូវដែលឡានអាចបើកចូលបានបាទបត់មកខាងស្ដាំនិយាយទៅចិត្តទេបើយើងជិះពីពេញមកលបាក់ប្រហែលជា20នាទីឬមួយកន្លះម៉ោងមកដល់ហើយបាទអញ្ចឹងពេលមកដល់គឺយើងរៀបចំសម្ភារៈរបស់យើងចូលទៅកន្លែងស្ទូចបងប្អូនបាទអញ្ចឹងមកកន្លែងនេះគឺបងប្អូនមកទីធ្លាយើងធំយើងស្ទូចបានច្រើនអ្នកគ្រាន់ថាបើសិនជាមកក្រោយគេគឺត្រូវកាយប្រឡងខ្លួនឯងបងប្អូនបាទអញ្ចឹងអានេះគឺខ្ញុំលេងប្រភេទនុយម្សៅបងប្អូនបាទនុយត្រីសកាបាទ50%បាទនុយចលិនក្រហម50%ជាមួយនឹងម្សៅស្អិតបាទមិនតិចទៅបានហើយបាទចឹងនៅពេលដែលយើងបន្ថែមម្សៅស្អិតហើយគឺយើងបន្ថែមជាមួយម្សៅស្ករទាថ្ងៃនេះគឺយើងលេងនុយរៀងរឹងបងប្អូនបាទវាយនុយរៀងរឹងតិចទៅបាទនេះដាក់ប៉ុណ្ណេះទៅបាទអានេះចន្លោះវាប្រហាក់ប្រហែលគ្នាបាទ4មុខហ្នឹងចឹងនៅពេលដែលយើងលាយចូលគ្នាហើយគឺបងប្អូនអាចច្បល់វាឲ្យចូលលបាយតែមួយទៅបាទចឹងនៅពេលដែលយើងច្បល់វាហើយគឺយើងអាចថែមទឹកតិចតិចបានហើយបងប្អូនមិនបាច់ថែមទឹកច្រើនពេកទេអានេះគឺយើងលេងបេះបិទបើសិនជាបងប្អូនចង់លេងអូសយើងដាក់ទឹកឲ្យច្រើនប៉ុន្តែលើកនេះយើងបេះបិទបងប្អូនបាទដោយសារតែត្រីនៅនេះវាស៊ីនុយរៀងដុំដុំបាទអញ្ចឹងយើងដាក់ទឹកតិចតិចទៅយើងច្បាច់មកនឹងឃើញនុយរបស់យើងនឹងវាស្អិតជាប់គ្នាបែបនេះបងប្អូនបាទអញ្ចឹងយើងទុកមួយផ្លែទៅគឺវានឹងស្អិតជាប់គ្នាល្អហើយនឹងនុយរបស់យើងពេលដែលយើងប្រើជាមួយនឹងម្សៅស្ករទាញគឺវាមានជាតិសរសៃល្អបងប្អូនជាមួយខ្ញុំទាញតាបងប្អូនបាទអញ្ចឹងទាញមកគឺរបស់យើងមានសរសៃអញ្ចេះបងប្អូនណាបាទអញ្ចឹងយើងដាក់ចូលក្នុងទឹកគឺវាអត់សូវរលាយទេបងប្អូនបាទគ្រាន់ថានៅពេលដែលយើងលេងនុយដុំបែបនេះនៅពេលដែលយើងដាក់ចូលក្នុងទឹកគឺវានឹងជ្រុះបានន័យថាពេលយើងលើកមកវិញជ្រុះអត់យើងលេងដូចតាយទេបងប្អូនបាទអញ្ចឹងយើងបេះសូនធម្មតាបាទយើងបេះនុយម្ដុំម្ដុំមកមូលមូលបាទផ្លែបងប្អូនអាចលេងចន្លោះពីផ្លែលេខ1លេខ2លេខ3ប្រភេទផ្លែត្រឡោកបងប្អូនមិនផ្លែទូចទេបាទដោយសារតែកន្លែងនេះសបោតទីឡាប់ញ៉ាហើយបើត្រីកភ្លៀងវិញបងប្អូនមើលតែមាត់ដឹងហើយបាទមាត់ឡើងខាប់ហ្មងបងប្អូនអើយបាទនេះបើអ្នកចេះយកត្រីកភ្លៀងបាទចេះដាក់យកត្រីកភ្លៀងនឹងទៅបានច្រើនតែខ្ញុំអត់មានប្រដាប់ប្រដាលសម្រាប់លេងត្រីកភ្លៀងបាទអញ្ចឹងយើងលេងទីឡាប់ញ៉ាទេបាទនិយាយទៅគឺបោះនុយចូលគឺដឹងតែស៊ីបងប្អូនបាទប៉ុន្តែត្រីកន្លែងនេះគឺស៊ីស្រាលមែនតើប្រាប់បងប្អូនមុនហើយបាទគឺស៊ីតិចតិចទេបងប្អូនបាទស៊ីនុយម្សៅដោយសារតែគេហៅត្រីរៀងចេះបាទបើសិនជាអត់មានតិចតិចវិញអត់បានវត្តវាទេបាទអង្គុយមួយថ្ងៃវត្តល្ងាចបានវត្តវាផងបងប្អូនបាទគឺវាឡើងចុះតិចឡើងចុះតិចតិចបាទដល់ពេលយើងវត្តមកបងប្អូននេះបានទីឡាប់ញ៉ាគឺវាស៊ីតែអញ្ចឹងទេបាទវាអត់មែនរបៀបថាកន្លែងខ្លះនៅពេលដែលវាស៊ីវាឡើងផុតបាទវាលិចផុតចឹងអានេះអត់ទេនៅប៉ុំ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 ស្តៀងនឹងត្រីកភ្លៀងចឹកដែរហើយទីឡាប់ញ៉ាគឺស្តង់ដាដែលស្ទូចបានកន្លែងហ្នឹងភាគច្រើន3 1គីឡូ2 1គីឡូឬមួយក៏4 1គីឡូអញ្ចឹងទៅបាទបន្ទាប់ពីខ្ញុំវត្តបានមួយហើយបាទបងប្រុសក៏គាត់បានមួយដែរបាទនៅចិត្តដៃរបស់ខ្ញុំបាទហើយថ្ងៃហ្នឹងគឺគាត់វត្តឡើងដាច់ដងអស់មួយបងប្អូនវត្តដាច់ដងឡើងដាច់មួយកណាត់បងបាទបន្ទាប់ពីគាត់បានហើយគឺខ្ញុំចាប់ផ្ដើមបានបន្តបានដូចគ្នាបងប្អូនណាបាទតែគាត់ថាមិនមែនម្ដងវត្តបានទេបងប្អូនទេបាទវត្តឡើងចុកក្លៀកបាទដោយសារវាស៊ីស្រាលខ្លាំងពេកមកយើងវត្តយកវត្តយកបាទពេលខ្លះវត្តមកដោយទីកភ្លៀងក៏មានដែរបាទដូចកន្លែងនេះជាប់កតុយបាទហើយលក្ខណៈវាស៊ីក៏បែបនេះបងប្អូនបាទមើលអ្នកឃើញបាទផ្លឹបភ្លើមផ្លឹបភ្លើមមកតិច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 ចឹងហើយខ្ញុំលេងគឺថ្លឹងប៉ោលស្រាលខ្លាំងមែនតើបាទយើងចាំតែមើលវាហៅផុតមួយកម្មពីរកម្មគឺវត្តតែម្ដងឬមួយក៏លិចទៅតិចតិចហ្នឹងគឺយើងវត្តបានដូចគ្នាបងប្អូនបាទសបោត្រីកភ្លៀងច្រើនណាស់បងប្អូនមាត់ឡើងខាប់ហ្មងហើយក៏មានត្រីធំធំដែរដូចប្រភេទត្រីឆ្ពិនធំធំទីឡាប់យ៉ាឬមួយក៏ប្រភេទមានដើកមានកធាទៀតបាទមានអ្នកស្ទូចបានដើកមានកធាទៀតបងប្អូនបាទ។ ចឹងគឺខ្ញុំវាត់ចាប់ផ្ដើមវាត់បានហូហែបាទយូរយូរចូលមួយយូរយូរចូលមួយគាត់ថាសកម្មភាពនៃការវាត់ចូលហ្នឹងវាអត់សូវល្អបងប្អូនណាបាទប៉ុន្តែបងប្អូននៅខាងឆ្វេងដៃខ្ញុំវិញបាទគឺដងតែវាត់ចូលវាត់ចូលបងប្អូនជាមួយលទ្ធផលរបស់គាត់គឺបានច្រើនមែនទែនត្រង់ទូយដាក់ត្រីបានច្រើនបាទកន្លែងវាត់ចូលកតុយបាទតែដងលើកទី1ស្មានតែចូលបាទតែអត់ដល់ឲ្យអត់ចូលលើដល់កបងបាទបាទដល់ពេលដងលើកទី2បានចូលបាទបាទនេះគឺលបយ៉ាខ្នាត3 1គីឡូ2 1គីឡូហ្នឹងឬមួយក៏4 1គីឡូបាទហើយឲ្យតែបកែវត្តបងប្អូនអើយបាទបើនេះខ្ញុំប្រើនុយម្សៅពីអ្នកគាត់បើសិនជាបងប្អូនមានចលេនវិញតែអែមបាទបាទនេះដូចបងប្រុសគាត់លេងចលេនបាទមួយផ្លែតគាត់បត់បាន3 4 5ដែរបាទហើយក៏គាត់ចាប់ផ្ដើមអាំងខ្លែមហើយខ្ញុំនៅវត្តរហូតបងប្អូនទេបាទយូរយូរមួយយូរយូរមួយយូរយូរមួយបាទនេះលទ្ធផលរបស់ខ្ញុំវត្តបានបាទខ្ញុំវត្តបានដូចជា8ក្បាលដែរបាទវត្តបាន8ក្បាលណាបាទសទីឡាប់យ៉ាសុតហើយនឹងត្រីកភ្លៀងបើគាត់វិញអស់តោះបងប្អូនអើយបាទបងប្អូននៅឆ្វេងដែរខ្ញុំវិញបាត់មកត្រង់បាទអញ្ចឹងបងប្អូនតនេះអាចទៅសាលេងបានបាទអរគុណច្រើន។